រៀបសួរនាងខ្ញុំឈ្មោះដាល់ស្រីនេះជាគ្រូបង្រៀនថ្នាក់ទី1នៃសាលាសន្តិសុខវិជ្ជាចាសសួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះសុខសប្បាយទេចាសអ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នាប្រកបជាសុខសប្បាយទាំងអស់គ្នាណាចាសចាំថ្ងៃនេះពលមកជួបជាមួយនឹងអ្នកគ្រូនៅវីដេអូថ្មីមួយទៀតហើយណាវីដេអូថ្មីរបស់អ្នកគ្រូថ្ងៃនេះគឺអ្នកគ្រូនឹងនិទានរឿងឲ្យកូនស្ដាប់ចាសអញ្ចឹងកូនកូនទាំងអស់គ្នាចង់ស្ដាប់រឿងនិទានទេចាសប្រកាសជាចង់មិនអត់ចាសអញ្ចឹងអ្នកគ្រូនឹងនិទានរឿងមួយឲ្យកូនស្ដាប់កូនចង់ដឹងទេថាតើរឿងនិទានដែលអ្នកគ្រូនឹងយកមកថ្ងៃនេះជារឿងអ្វីចាសអញ្ចឹងអ្នកគ្រូនឹងនិទានរឿងនេះឲ្យកូនស្ដាប់កូនចង់ដឹងថាតើរឿងនេះមានចំណងជើងអីគេចាសប៉ុន្តែមុននឹងចូលដល់ចំណងជើងកូនសង្កេតមើលរូបភាពរបស់អ្នកគ្រូមើលថាតើមានរូបភាពអ្វីខ្លះចាសគឺមានរូបភាពថ្មីប្រមណែហើយនេះអីគេចាសតុក្កតាចាសតុក្កតារបស់គាត់គឺតុក្កតាឆ្កែហើយនេះគេទៀតគាត់ចាកូនទីនេះកូនឆ្វាលហើយនេះសសនេះគឺជាអ្វីគាត់ចាគឺជាពពុះសាសាប៊ូចាកូនដឹងថាតើរឿងរបស់យើងមានចំណងជើងអីគេចាចំណងជើងរឿងរបស់យើងគឺដូដូលៀងដៃចាឥឡូវសូមកូនទាំងអស់គ្នាអានចំណងជើងជាមួយអ្នកគ្រូទាំងអស់គ្នាតារឿងដូដូលៀងដៃចាចាដូដូលៀងដៃកូនចង់ដឹងអត្ថន័យនៃរឿងនេះមានន័យថាម៉េចអត់នេះយើងចូលសាច់រឿងខ្លឹមសារមេរៀនតែម្ដងណាចាតាចាប់ផ្ដើមនឹងទូនៅនិទានឲ្យកូនស្ដាប់ចាក៏ប៉ុន្តែមុននឹងចូលដល់ការនិទានរឿងគ្រូចង់ណែនាំកូនសិនថាក្នុងរឿងរបស់យើងនេះគឺមានតួអង្គចំនួន3នាក់នេះគឺជាម៉ាក់របស់ចាម៉ាក់របស់ដូដូរីឯនេះគឺជាដូចាដូដូនេះប៉ារបស់ដូដូដូចាអញ្ចឹងនៅថ្ងៃមួយដូដូបានត្រឡប់មកពីសាលារៀនវិញពេលនោះម៉ាក់របស់ដូដូក៏បាននិយាយទៅកាន់ដូដូថាដូដូតោះកូនញ៉ាំបាយចាអញ្ចឹងម៉ាក់របស់គាត់លើកបាយមកនេះចាពេលដែលដូដូបានឮម៉ាក់របស់គេហៅដូច្នេះហើយដូដូក៏បានឆ្លើយតបទៅម៉ាក់របស់គេថាបាទម៉ាក់ចាបន្ទាប់ពីឆ្លើយរួចហើយប៉ារបស់ដូដូក៏បានសួរទៅកាន់ដូដូថាដូដូតើកូនមានភ្លេចអ្វីដែរឬទេតែប៉ារបស់គាត់សួរពេលនោះដូដូក៏បានសួរទៅកាន់ប៉ារបស់គាត់វិញថាប៉ាប៉ាកូនខ្លាចធ្វើអ្វីទៅលោកប៉ាពេលនោះប៉ារបស់ដូដូក៏បានប្រាប់ទៅកាន់កូនថាដូដូគឺកូនបានភ្លេចលាងដៃហើយអញ្ចឹងមុននឹងញ៉ាំអាហារកូនត្រូវលាងដៃជាមុនសិនចា៎បន្ទាប់ពីដូដូបានលើកដូចនេះហើយដូដូក៏បាននិយាយទៅកាន់ប៉ារបស់គេថាអូប៉ាអញ្ចឹងប៉ាលាងដៃឲ្យកូនមែនទេពេលនោះប៉ាថប់ក៏បានប្រាប់ដូដូថាមិនមែនប៉ាលាងឲ្យកូនទេឥឡូវនេះកូនមកនេះមកជាមួយប៉ាចាំប៉ាប្រាប់កូនពីការលាងលាងដៃចា៎ពេលនោះប៉ារបស់ដូដូបាននាំដូដូមកបើកន្លែងនេះលាងដៃហើយប៉ាគេក៏បាននិយាយថាដូដូកូនមើលនេះណាចាំប៉ាលាងដៃឲ្យកូនមើលហើយកូនត្រូវលាងដៃតាមប៉ាមុនដំបូងកូនត្រូវលាងដៃឲ្យសើមជាមុនសិនចានេះអញ្ចឹងដំបូងលាងដៃឲ្យសើមជាមុនសិនបន្ទាប់មកទៀតចាកូនយកសាប៊ូមកដុសនឹងដៃបែបនេះគឺយកសាប៊ូដុសនឹងដៃឲ្យមានពពុះសាប៊ូបន្ទាប់មកកូនដុសសម្អាតចានេះដុសសម្អាតបាតដៃរបស់កូនបន្ទាប់ពីដុសសម្អាតបាតដៃរបស់កូនហើយកូនត្រូវការដុសឲ្យគេនេះចន្លោះដៃរបស់កូននីមួយនីមួយឲ្យបានសពស្អាតចាបន្ទាប់ពីនឹងកូនត្រូវការដុសបែបនេះទៀតនេះគឺកូនត្រូវការដុសសម្អាតខ្នងដៃទាំងពីររបស់កូនឲ្យបានស្អាតចាបន្ទាប់ពីដុសសម្អាតខ្នងដៃរបស់កូនឲ្យបានស្អាតហើយគឺកូនត្រូវការដុសសម្អាតក្រចកដៃរបស់កូននីមួយនីមួយឲ្យបានស្អាតឲ្យជ្រះដៃចាហើយបន្ទាប់មកទៀតយ៉ាងម៉េចគាត់ចាយើងត្រូវសម្អាតកដៃនឹងលាងឲ្យបានស្អាតជាមួយនឹងទឹកចាអញ្ចឹងមានន័យថាយើងលាងដៃអស់ហើយយើងត្រូវការលាងសម្អាតដៃយើងនឹងជាមួយនឹងទឹកឲ្យបានស្អាតជ្រះសាប៊ូចាបន្ទាប់ពីលាងដៃឲ្យបានស្អាតហើយចាកូនត្រូវការជូតដៃរបស់កូននេះឲ្យបានស្អាតជាមួយនឹងកនសែងចាចាអញ្ចឹងប៉ាដូដូបានចាបាននាំដូដូលាងសម្អាតដៃចាបានស្អាតរួចហើយដូច្នេះហើយពេលនោះ
ដូដងយ៉ាងម៉េចកូនក៏បានអោបកប៉ារបស់គេហើយប៉ារបស់គេក៏បានច្រៀងចម្រៀងឲ្យគេស្ដាប់ចា៎ដូដងត្រូវចាំណាកូនត្រូវលាងដៃជាប្រចាំមុននឹងកូនញ៉ាំបាយឬក៏ញ៉ាំចំណីអាហារហើយក្រោយពេលកូនលេងនិងក្រោយពេលកូនចេញពីបង្គន់កូនត្រូវការលាងសម្អាតដៃរបស់កូនឲ្យបានស្អាតជាមុនសិនចា៎ពេលដែលដូដូឮប៉ារបស់គេប្រាប់ដូច្នេះដូដូក៏បានសួរទៅកាន់ប៉ារបស់គេទៀតហើយថាហេតុអ្វីយើងត្រូវចាំបាច់លាងដៃមុននឹងយើងញ៉ាំចំណីអាហារបែបនេះលោកប៉ាចា៎ពេលនោះប៉ារបស់ដូដូក៏បានឆ្លើយតបថាយើងត្រូវការលាងសម្អាតដៃឲ្យបានស្អាតមុននឹងចាប់កាន់ចំណីញ៉ាំដោយសារតែយ៉ាងម៉េចកូនដើម្បីកុំឲ្យយើងឈឺកុំឲ្យមានមេរោគកាលណាកូនមិនលាងដៃធ្វើឲ្យដៃរបស់កូនមានមេរោគអញ្ចឹងពេលដែលកូនញ៉ាំចំណីទៅធ្វើឲ្យកូនឈឺចាប៉ានោះដូដូបានស្ដាប់ប៉ារបស់គេនិយាយហើយគេក៏បានសួរទៅកាន់ប៉ារបស់គេម្ដងទៀតថាប៉ាបើអញ្ចឹងឥឡូវនេះពួកយើងអាចញ៉ាំបាយបានហើយឬនៅលោកប៉ាចាពេលនោះប៉ារបស់ដូដូក៏គាត់បានញញឹមចាពេលដែលលឺដូដងសួរដូច្នេះគាត់ក៏ញញឹមហើយក៏បាននិយាយទៅកាន់ដូដូថាតោះយើងឥឡូវយើងអាចញ៉ាំបានញ៉ាំបាយបានហើយចាអញ្ចឹងសាច់រឿងរបស់អ្នកគ្រូគឺចប់តែប៉ុណ្្នេះឯងចាអញ្ចឹងកូនទាំងអស់គ្នាមិញមិញបានស្ដាប់ជាមួយអ្នកគ្រូអត់ចាប្រកាសជាបានស្ដាប់ហើយមែនអត់ចាអញ្ចឹងបើសិនជាកូនបានស្ដាប់ឥឡូវនេះអ្នកគ្រូសួរសំណួរខ្លះៗបានអត់ខ្ញុំមើលចង់ដឹងថាតើកូនរបស់អ្នកគ្រូនេះចាំសាច់រឿងបានអត់ណាចាអ៊ីចឹងតើក្នុងសាច់រឿងនេះមានតួអង្គប្រមាណអ្នកកូននោះណាគេខ្លះចាគឺមានតួអង្គចំនួន3នាក់គឺមានម៉ាក់ដូដូប៉ាដូដូហើយនិងដូចានិងដូដូតើដូដូថ្ងៃនេះទៅតែមកពីណាកូនចាដូដូទៅតែមកពីសាលារៀនចាហើយពេលដែលមកដល់ផ្ទះម៉ាក់របស់គេបានហើយគេញ៉ាំបាយចឹងតើដូដូបានភ្លេចធ្វើអ្វីកូនមុននឹងញ៉ាំបាយចាគឺដូដូបានភ្លេចលាងដៃហើយចាអ្នកណាគឺនាំដូដូទៅលាងដៃយកូនចាគឺប៉ារបស់ដូដូដែលបាននាំដូដូទៅលាងដៃចាអញ្ចឹងកូនបងអ្នកគ្រូពូកែមែនទេបានស្ដាប់សាច់រឿងឆ្លើយត្រង់ត្រូវទាំងអស់គ្នាណាចាអញ្ចឹងសាច់រឿងបងអ្នកគ្រូត្រូវបានបញ្ចប់តែប៉ុណ្្នេះឯងអញ្ចឹងអ្នកគ្រូសង្ឃឹមថាចាកូនកូនទាំងអស់គ្នាណានឹងស្ដាប់ម្ដងទៀតស្ដាប់ឲ្យបានច្រើនដងដើម្បីឲ្យចងចាំឲ្យកូនអាចយកទៅនិទានឲ្យប៉ាម៉ាក់កូនស្ដាប់បានណោះចាអញ្ចឹងអ្នកគ្រូសន្យាថាវិញមកជួយកូនកូនទាំងអស់គ្នានៅវីដេអូក្រោយៗទៀតណាចាពេលនេះអ្នកគ្រូសូមអរគុណសូមជម្រាបលា